Ok,សួស្តីអ្នកនរថ្ងៃនេះយើងមកបញ្ចប់ session web server របស់យើងដោយយើងធ្វើការ secure website របស់យើងតាមរយៈការប្រើប្រាស់ HTTPS ហើយថ្ងៃនេះយើងនឹង configure លឿនតែម្ដងហើយតោះចាប់ផ្ដើមអស់គ្នាអញ្ចឹងឥឡូវខ្ញុំចូលមកកាន់ទីតាំង TMP ខ្ញុំឲ្យមើលអ្នកនរគ្នាថាឥឡូវយើងអត់មានអីទេតទៅយើងនឹង generate អូខេអញ្ចឹងយើងមាន step របស់យើងមួយចំនួនដែរឥឡូវយើងមកមើលអ្នកគ្នាអញ្ចឹងខ្ញុំបានរៀបចំ step មួយចំនួនដែរឲ្យយើងមើលអញ្ចឹងត្រូវប្រកាសថាយើងត្រូវ install SSL support ហ្នឹងគឺយើងត្រូវ install mode SSL ហើយនឹង open SSL ពីរហ្នឹងសំខាន់ណាអញ្ចឹងយើង copy អាហ្នឹងមកអូខេអញ្ចឹងយើង install វាមកអូខេតែដោយសារតែសម្រាប់ខ្ញុំគឺខ្ញុំបាន install ហើយអាពីរហ្នឹងយើងឃើញហើយដឹងហើយមួយនេះគឺយើងប្រើសម្រាប់ enable ឲ្យវា support SSL នៅលើ HTTPD របស់យើងនៅ web server របស់យើងហើយ OpenSSL គឺយើងប្រើសម្រាប់ generate certificate អូខេ no step បន្ទាប់ហ្នឹងអញ្ចឹងបន្ទាប់ពីយើង install ហើយយើងត្រូវ generate key ហើយនឹង sign certificate អីផ្សេងអញ្ចឹង command 3ហ្នឹងទី1គឺយើង generate key ទី2យើងបង្កើត request ហើយនឹងទី3គឺយើង sign អា key ហើយនឹង request របស់យើងបានបង្កើតហ្នឹងមកឥឡូវយើងមើល copy paste តែម្ដងទៅហើយខ្ញុំដាក់ link នៅក្នុង description អូខេពេលយើង generate ហើយយើងអាច cat មើលបានយើង cat key របស់យើង key គឺមានតម្រងបែបហ្នឹងដែលចេញមកពី begin អីចឹងទៅហើយវា end ចឹងណា key របស់យើងទៅមកយើង generate request ដោយប្រើ key របស់យើងហ្នឹងយើងកាត់ new request ដើម្បីយើងត្រៀមយកវាទៅ sign ហើយយើងបំពេញព័ត៌មានតាមហ្នឹងបងប្អូនគ្នាអញ្ចឹងយើងអាចបំពេញព័ត៌មានឧទាហរណ៍បំពេញតាម KH អញ្ចឹងណា PP អញ្ចឹង organization យើងអាចដាក់ CSKH អញ្ចឹងទៅ organization យើងអាចដាក់ IT អញ្ចឹងទៅហើយឈ្មោះរបស់យើងកន្លែងហ្នឹងយើងអាចដាក់ជាឈ្មោះ hostname ក៏បានឬក៏ជាឈ្មោះ server ឬក៏ IP ក៏បានតែលេខដាក់ IP តែម្ដងទៅអញ្ចឹង IP របស់យើងគឺ 8.8.99 អូខេតើមក email មិនដាក់ក៏បានយើងលេខវា blank ចោលទៅហើយយើង enter ចប់ហើយប៉ុណ្ណឹងគឺយើងអាចបង្កើត request ហើយបន្ទាប់មកទៀតយើងនឹង sign វាណា sign វាដោយប្រើ x509 អូខេហើយកំណត់ពេលវាមួយឆ្នាំអូខេអញ្ចឹង certificate របស់យើងអាច expire ក្នុងរយៈពេលមួយឆ្នាំចប់ជាស្រេចបន្ទាប់ពីយើង generate រួចហើយយើងនឹងឃើញទទួលបាន file 3បងប្អូនគ្នាយើងទទួលបាន file 3 certificate ហើយ request file ហើយនឹង key យើងប្រើតែពីរហ្នឹងទេណា key ហើយនឹង certificate ទៅយើង copy ទៅទុកវាទាំងអស់អញ្ចឹងណាអញ្ចឹងយើង comment របស់យើងគឺយើង copy ទៅដាក់ទីតាំងមួយដែលត្រឹមត្រូវអូខេ copy មកអញ្ចឹងយើង copy វាដាក់ទីតាំងណា copy វាដាក់ទីតាំងរបស់យើងមកតើយើង copy ចូលក្នុងទីតាំងរបស់យើងហើយគឺយើងត្រូវទៅកែ file ណាទៅកែ file SSL របស់យើងដើម្បីឲ្យវា point ទៅកាន់ file ដែលយើងបាន generate ហ្នឹងអញ្ចឹងទីតាំង file config របស់យើងគឺនៅក្នុង http con.d ហើយនឹង SSL អូខេអញ្ចឹងទីតាំង file សំខាន់សម្រាប់ enable HTTPS គឺនៅទីតាំងហ្នឹងបងប្អូនដោយសារតែយើងបានធ្លាប់បានការមុនហ្នឹងហើយទីតាំងដែលយើងត្រូវទៅរកគឺទាំងហ្នឹងត្រូវទៅរក certificate file អូខេនេះចឹង certificate file ហ្នឹងគឺយើងត្រូវ point ទៅកាន់ទីតាំង CA cert file ដែលយើងបាន generate ចុងក្រោយមិញបន្ទាប់មកទៀតគឺយើងមានមួយចំណុចទៀតដែលសំខាន់គឺយើង point ទៅរក key ណាគឺ SSL certificate key file ហើយយើង point ទៅកាន់ទីតាំងឲ្យត្រឹមត្រូវទៅប៉ុណ្ណឹងគឺរួចស្រុតជាស្រេចយើង save file របស់យើងមកតើបើយើង save file របស់យើងត្រូវ restart service បងប្អូនអញ្ចឹង systemctl restart httpd អូខេអញ្ចឹងយើងចាំវាមិនទុះទៅវានឹង restart service របស់យើងហើយយើងនឹង test មើលបងប្អូនថាវាដើរឬក៏អត់អូខេហើយបញ្ជាក់បន្តិចដែរយើង configure នេះគឺយើង configure មកគេហៅថា global ណាយើង configure មាន website ផ្សេងទាំងអស់ដែលនៅក្នុង server របស់យើងគឺនឹងវាមាន HTTPS ទាំងអស់អូខេទៅពីយើងជាប់សពគ្រប់ជោគជ័យហើយអញ្ចឹងយើងអាចមក start ទាំងអស់គ្នាណាអញ្ចឹងយើង start ដោយសារតែ website របស់យើងគឺ IP វាប៉ុណ្ណឹងយើងអាចតះ HTTPS របស់យើងមើលបានហើយបញ្ជាក់តិចដែរបងប្អូនគ្នាដោយសារតែយើងប្រើ self sign certificate បែបហ្នឹងគឺវា browser វាអត់ស្គាល់ទេវាអត់ trust ទេប៉ុន្តែយើងខ្លួនយើងដឹងថាជា website របស់យើងអញ្ចឹងយើងអាច accept risk មកអូខេអញ្ចឹងយើងចុច advance អូចុះក្រោមមកយើងអាច accept risk អូខេតើបើយើង accept risk នឹងហើយឃើញប៉ុណ្ណឹងគឺ website របស់យើងគឺបានជោគជ័យបងប្អូនគ្នា
ok chẳng dừng bạn HTTPS vì đã connection not secure đang chỉ đường thò mà đa thế bạn ta cứ connection bao giờ chỉ sẽ đánh cứ HTTPS hàng ngọc này ok chẳng ở con ngọc này sẽรับการตามดันตัวสนะให้บัสนี้งอกเนี่ยមានបញ្ហាអីអាចឬក៏យ៉ាងម៉េចអាចមានចម្ងល់អីអាចសួរនៅក្នុង comment មួយយើងបានអូខេអរគុណច្រើននឹងជួបគ្នានៅវីដេអូក្រោយទៀតមាន tip ផ្សេងៗនៅក្នុង Linux series របស់យើងហ្នឹងអូខេអរគុណច្រើនបាយបាយ